បាទសូមជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទហើយអឺនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន DBC ក៏មានប្រធានបတ်តាក់ទងទៅនឹងសុខភាពមួយទៀតដ៏សំខាន់ណាតែកជាពិសេសតាក់ទងទៅនឹងជំងឺទឹកនោមផ្អែមបាទទឹកនោមផ្អែមហ្នឹងគេបានលើកឡើងនូវប្រធានបတ်ហ្នឹងច្រើនមកឲ្យដែរ ប៉ុន្តែជាជំងឺមួយដែលកើតហើយមានការលំបាកក្នុងការព្យាបាលចឹងចេះតែមានបរិធានបတ်ច្រើនលើកយកមកជម្រាបជូនផ្ដាល់ជាចំណេះដឹងឥឡូវបរិធានបတ်មួយទៀតតកតងទៅនឹងដំណងផ្អែមហ្នឹងគឺលើកជាសំណួរសួរថាហើយតើអ្វីបានជាអ្នកកើតជំងឺទឹកដំណងផ្អែមហើយស្កហ្នឹងគឺថាវាអត់ចុះមូលហេតុឯងបានស្កហ្នឹងវាអត់ចុះទោះបីថាព្យាបាលយ៉ាងណានៅតែមិនចុះ អញ្ចឹងវាមានមូលហេតុអីនេះនេះសំខាន់នៅកន្លែងហ្នឹងហ่ะហើយការណាស្កអាចចុះអាហ្នឹងបញ្ហាណានិយាយនិយាយពីគ្រោះធណៈស្កអាចចុះអាហ្នឹងយើងដឹងហើយតើឡើងខ្លាំងហើយគ្រោះធណៈហ្នឹងមុខខូចភ្នែកខូចតម្រង់ណោមខូចអីទាំងអស់បាទប៉ុន្តែឥឡូវនេះខ្ញុំមិនលើកពីរឿងហ្នឹងទេព្រោះរឿងហ្នឹងក៏លើកច្រើនសាទដែរនៅក្នុងប្រតិបត្តិរបស់យើងប៉ុន្តែសំណួរលើកពីតើតោងថាមូលហេតុអីមិនស្កអាចចុះវាមានមូលហេតុ ណ៎អញ្ចឹងបរិធានបត្តិថ្ងៃហ្នឹងគឺសំខាន់ណាស់សម្រាប់អ្នកទឹកដូបឯមផ្ដាល់បាទឬក៏មិនមែនអ្នកទឹកដូបឯមក៏ដោយយើងយល់ឲ្យហើយទៅព្រោះជុំកាលមានបងប្អូនលោកឪពុកអ្នកម្ដាយចាស់ចាស់ក៏ដូចជាក្រុមគ្រួសារសាច់ញាតិសណ្ដានមិនភ័យអីក៏គាត់កើតជំងឺអញ្ចឹងអញ្ចឹងក៏យើងអាចជួយណែនាំផ្ដាល់ជាចំណេះដឹងបានណ៎បាទឥឡូវនេះស្វាគមន៍មកកាន់កម្មវិធីពន្លឺសុខភាពបាទកម្មវិធីពន្លឺសុខភាពឧបត្ថម្ភ ដោយក្រុមហ៊ុន EBC បាទគណៈទីពលលើសុខភាពតែក្រុមហ៊ុន EBC បាទហើយក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបដវិសោធន៍ក្នុងការដោះស្រាយសុខភាពមួយជាង20ឆ្នាំមកហើយណាបដវិសោធន៍ដោះស្រាយបញ្ហាសុខភាពអាបសម្ដែងហ្នឹងមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់ចំណេះដឹងក៏មានផលិតផលក៏មានណាបាទហើយដើម្បីទទួលបានព័ត៌មានចំណេះដឹងក៏ដូចជាដំណងទំនោនสู่នោមបញ្ហាសុខភាព បាទគឺយើងមានប្រព័ន្ធតំណាក់តំណងក៏ដូចជាប្រព័ន្ធផ្ដាល់ចំណេះដឹងគឺតាមរយៈ YouTube បាទ YouTube បងបងប្អូនអាចជើញចូលមើល EBC ពន្ធលឺសុខភាពបាទ EBC នឹងជាភាសាអង់គ្លេសបាទ EBC នឹងគឺ EBC ជាភាសាអង់គ្លេសណាហើយដកក្លាយបន្តិចតើអក្សរខ្មែរពន្ធលឺសុខភាពបាទអក្សរខ្មែរវិញហើយចំណែកភេកនឹងក៏អញ្ចឹងដែរភេកនឹង EBC ពន្ធលឺសុខភាពដែរណាភេកហើយ YouTube តែមួយណាឈ្មោះតែមួយ នៅដាក់ហ្វេសប៊ុកនោះគឺឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវបាទប៉ាងលីហូវផេកនឹងក៏ប៉ាងលីហូវដែរអញ្ចឹងផេកមាន2មកប៉ាងលីហូវផងហើយនឹងហ្វេសប៊ុកនឹងផងហើយជាអក្សរឡាតាំងណាប៉ាងលីហូវនឹងជាអក្សរឡាតាំងបាទ P A N G -ក្លែបន្តិចទៅ L W E H O U V ណាបាទកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន EBC នៅផ្ទះលេខ266 ផលិងលេខ150នៅក្នុងសង្កាត់ទឹកល្អទី2ក្រៅមន្តីពេទ្យលោកសង់ចម្ងាយប្រហែលជា250ម៉ែត្រមន្តីពេទ្យលោកសង់ឬក៏ហៅថាមន្តីពេទ្យព្រះកុសមៈព្រះកុសមៈឥឡូវយើងហៅមន្តីពេទ្យព្រះកុសមៈបើពីមុនហៅពេទ្យលោកសង់បាទតកតុងប្រព័ន្ធទូរសាពមាន012ឬ015 012ឬ015កតុយនោះ98 11 25 98 11 25មកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតកតុយហ្នឹងគឺដូចគ្នា98 11 25ណា98 11 25បាទបាទនេះទឹក क्लो រ៉ូហ្វីលណាត្រូវទៅទួលទៀនព្រោះហ្នឹងល្អណាសម្រាប់លៀងតម្រង់នោមអីជាដើមលាក់ណាហើយអ្នកទឹកដូងប្អែមចាំបាច់ទៅប្រើអាហ្នឹង បាទអញ្ចឹងឥឡូវចូលដល់ប្រធានបတ်ហើយដល់ឲ្យបានជាជំងឺទឹកនោមផ្អែមឡើងជាតិស្ករមិនចុះជំងឺទឹកនោមផ្អែមហ្នឹងឡើងជាតិស្ករឲ្យជាទូទៅអាហ្នឹងវាអញ្ចឹងឯងបានហៅទឹកនោមផ្អែមណាបើមិនអត់ចុះយកសំណួរសួរថាព្យាបាលហេតុអត់ចុះវាមានអ្នកជំងឺជាច្រើនដែលដែលមានទឹកនោមផ្អែមហើយស្ករអត់ចុះហ្នឹងហើយជាគ្រោះថ្នាក់បន្តបន្ទាប់ចឹងទៅស្ករហ្នឹងអត់ចុះមានន័យថាម៉េច មាននេះស្កនឹងវានៅទៅ100បាទ100 60 170 180 200 300អីចឹងវានៅទៅអញ្ចឹងវាអត់ព្រមចោះមកត្រឹម120 130ឬក៏110អីស្តង់ដាណាបាទវាអត់ចោះហើយដល់អត់ចោះវាជាបញ្ហាចោតតែអាហ្នឹងនិយាយទៅគឺចោតសម្រាប់សុខភាពហើយអញ្ចឹងមិនថាមូលហេតុអីបានទៅអញ្ចឹងណាអញ្ចឹងបងបងបងអូនណាស្វាយយល់គេនេះស្កនៅក្នុងឈាមច្រើនណាស្កក្នុងឈាមច្រើនមិនល្អទេណា វាបំផ្លាញអវ័យៗទាំងអស់នៅក្នុងសរិយទៀងកាយរបស់យើងស្គាល់លើខាងពេជ្រវាបំផ្លាញជាលិកាបំផ្លាញសរសៃឈាមបំផ្លាញសរិយរៀងណាហើយទីបំផុតសរិយរៀងទាំងឡាយខូចណានឹងបន្តខូចបន្តបន្តទៀតណាច្រើនណាស់បាទឥឡូវចូលមូលហេតុដែលស្គាល់មិនចោះណាមូលហេតុដែលស្គាល់មិនចោះអីជំងឺទាំងនោះប្អ្អាយយើងដឹងណាវាពាក់ពួនកតាច្រើនយ៉ាងជាពិសេសកតាធំជាងគេគឺលំពេង អ្នកកតាធំជាងគេគឺលំពេងហ្មងទឹកដ ोम ផ្អែមហ្នឹងអញ្ចឹងណាបើណាវាមានវាមានវាមានកតាចម្រោះចូលគ្នាច្នេះណាអញ្ចឹងបានថារឿងទឹកដ ोम ផ្អែមនេះការដោះស្រាយទាល់តែអឺអ្នកជំនឿហ្នឹងយល់បើអត់យល់ទេពិបាកអាហ្នឹងពិបាកហាជាពិសេសរឿងចាស់ចាស់នៃកាលជំនឿទឹកដ ोम ផ្អែមគាត់នៅស្រុកស្រាយជំនបត្តិកម្រិតការយល់ដឹងរបស់គាត់ទៀមអីហ្នឹងគឺពិបាកពិបាកដោយសារអីពិបាកគាត់អត់យល់ព្រោះអាហ្នឹងជំងឺហ្នឹងវាទៀមទៀាអ្នកជំនឿចេះខ្លួនឯង បាទចេះខ្លួនឯងអាហ្នឹងវាសំខាន់គឺអញ្ចឹងហើយដល់គាត់អត់យល់អត់ដឹងអត់ចេះអាហ្នឹងបបាកព្យាបាលມັນស្រួលទេស្បីអ្នកជំនាញខាងណាក៏មិនស្រួលដែរពេលឆាប់រងគ្រោះបាទពេលឆាប់រងគ្រោះអញ្ចឹងហើយបានថាទៀមតាមានការយល់ដឹងអញ្ចឹងហើយបានថាជាខ្សែវីដេអូនេះគឺបងបងប្អូនជួយ share អីតតគ្នាផងហើយជាពិសេសកូនចៅអីក៏យើងអាចនឹងយល់ហើយជួយណែនាំគាត់ឬក៏យើងមានទូរស័ព្ទអីយើងបើកឲ្យគាត់ស្ដាប់អញ្ចឹងតើ បាទដើម្បីឲ្យគាត់យល់ពីរឿងសុខភាពនឹងផងបើមិនចឹងទេវាគ្មានអ្នកណាជួយគាត់បានក្រៅពីខ្លួនឯងក្រៅពីខ្លួនគាត់ដែលជាអ្នកជំនាញទេណាតរតேតរឲ្យគាត់យល់ខ្លះបានបានអញ្ចឹងយើងចូលទៅមូលហេតុទី1មូលហេតុដែលដែលស្គាល់វាអត់ចោះបាទទី1គឺតកតងទៅនឹងចំនួនអាំងស៊ុលីនឬក៏ថ្នាំប៉េតដែលដែលដែលអ្នកជំនាញប្រើប្រាស់ដែលលោកអ្នកប្រើប្រាស់ជាចំនួនមិនគ្រប់គ្រាន់សម្រាប់ប្រើប្រាស់ ណាអឺវាអាចវាមានកតាចម្រុះច្រើនប៉ុន្តែយើងនិយាយពីកតាមួយមួយសិនវាអាចថាឆ្នាំពេទ្យហ្នឹងវាអត់ត្រូវវាអត់គ្រប់គ្រាន់សម្រាប់គាត់ពីព្រោះឆ្នាំពេទ្យទឹកនោមផ្អែមវាមានច្រើនរឿងណាហើយវាមានវាមានអញ្ចឹងបាទជំងឺទឹកនោមផ្អែមនេះវាវាជាជំងឺមួយដែលត្រូវការតាមដានណាត្រូវការតាមដានរវាងអ្នកព្យាបាលហើយនិងអ្នកជំងឺហ្នឹងណាសហការក្រុមគ្រូសាអ្នកជំងឺហ្នឹងវាត្រូវការច្រើនមិនមែនត្រូវការតែរឿងទេ បាទថ្នាំពេទ្យទឹកលោមប្អូនវាមានច្រើនរឿងអាវាមានថ្នាំរំញោចលំពេងវាមានថ្នាំបិទជាតិស្កវីមានថ្នាំធ្វើឲ្យឆ្លើមនឹងកុំឲ្យបផលិតស្កច្រើនពេកណាវាមានថ្នាំកាត់បន្ថយនៅការស្រូបចូលជាតិស្កពីពវិលណែវាមានកតាច្រើនចឹងអាអញ្ចឹងផ្ដលតើយើងសិក្សាបាទសិក្សាទៅលើអ្នកជំនាញម្នាក់ម្នាក់ណា engine គាត់ប្រើថ្នាំអីហើយត្រូវផ្លាស់ប្ដូរថ្នាំរបៀបម៉េចថ្នាំណាដែលសមប្រកបប្រកបសម្រាប់គាត់ឃើញណាអឺអានឹងអញ្ចឹងហើយអញ្ចឹងហើយបានថាពេទ្យខ្លះចំនួនអាំងសូលីននឹងជួងកាត់តិចពេកក៏អាចអត់ដៃថាបានអានឹងក៏អាចថាបានឃើញណាព្រោះអាំងសូលីនអ្នកចាក់អាំងសូលីននឹងនិយាយវេជ្ជៈអាំងសូលីនអ្នកខ្លះក៏ចាក់អាំងសូលីនប៉ុន្តែចាក់តិចពេកណាអញ្ចឹងស្គាល់វាអត់នៅចោះអានឹងទេអស់អញ្ចឹងណា អញ្ចឹងតើយើងតាមដានត្រួតពិនិត្យតើស្ករហ្នឹងយ៉ាងម៉េចប៉ន្តែមិនមែនត្រួតពិនិត្យទៅលើតាអាំងសលីនទេត្រួតពិនិត្យទៅលើតាំងពីប្រព័ន្ធបរហាទៀតណេះអញ្ចឹងបានថាអឺឥឡូវខ្ញុំលើកមួយមួយណាលើកមួយមួយហើយចាំយើងសរុបសិក្ដីមកហ្នឹងណាអញ្ចឹងហើយបានเตรียมតាអ្នកយល់ណាเตรียมតាអ្នកជំនួយយល់ហ្មងអាហ្នឹងវាเตรียมតាអញ្ចឹងហើយគ្រូពេទ្យជាព្យាបាលហើយជាប្រឹងព្យាបាលបើអ្នកជំងឺនោះអត់បានយល់ផងចេះតែបេះតើបដាស់អឺការទទួលទានក៏ដោយស្អីក៏ដោយការអនុវត្តហ្នឹងអត់បានចាប់ បានបានបានជាកាត់បានជំងឺទឹកដុំប៉ែនេះទៀមទានអ្នកជំងឺនឹងមានចំណេះដឹងដងណាថ្វីត្បិតគ្រូពេទ្យនឹងគាត់ជួយហើយក៏ប៉ុន្តែបើមិនអ្នកជំងឺនឹងអត់ចំណេះដឹងមានការលំបាកណាលំបាកយូរមែនតេមែនលំបាកធម្មតាទេណាអញ្ចឹងនេះជាចំណុចដែលខ្ញុំចង់លើកឡើងទី1ចំនួនអាំងសូលីនឬក៏ថ្នាំពេទ្យដែលលោកអ្នកប្រើប្រាស់ជាចំនួនមិនគ្រប់គ្រាន់សម្រាប់ប្រើប្រាស់សម្រាប់សេចក្តីត្រូវការរបស់រាងកាយគេណាយូរកាលរាងកាយនឹងវាទោះ វាតោះពីផ្នែកនេះដែលយើងទៅឲ្យឆ្នាំទឹកដុំផ្អែមផ្នែកនោះវាមិនត្រូវគេទេហើយជុំកាលឆ្នាំនោះត្រូវគុំគ្នាទីទៀតគេទេមិនមែនឲ្យឆ្នាំទឹកដុំផ្អែមពាក្យថាឆ្នាំទឹកដុំផ្អែមនោះមិនមែនឆ្នាំតែប្រមុកណាហើយមិនមែនប្រភេទដោះស្ដៃតែតែមកផ្នែកទេវាមានឆ្នាំចម្រោះហើយអ្នកវិទ្យាសាស្ត្រគេរកឃើញនឹងត្រូវធ្វើអានេះត្រូវដាក់អានេះត្រូវបញ្ចូលអានេះដូចខ្ញុំនិយាយអញ្ចឹងមានអាឆ្នាំខ្លះទៅរំញោចលំពេងឲ្យប្រឹងបញ្ចេញអាំងសូលីនមានអាឆ្នាំខ្លះ ជួយឆ្លើមកុំអោយកុំអោយបផលិតជាតិស្ករច្រើនពេកមានអាឆ្នាំខ្លះតុបស្កាត់ពីពូវៀនទៅវិញគេនេះណែវាចេះគេនេះវាមានរឿងច្រើននៅមានរឿងច្រើនហើយអ្នកជំងឺខ្លះតើអាឆ្នាំទឹកដុំប្អែមហ្នឹងប៉ុន្តែ2 3ប្រភេទអីបញ្ចូលគ្នាមិនដឹងរួចគេនេះអញ្ចឹងបាននែថានេះជាចំណុចមួយដែលតកតងទៅនឹងឆ្នាំឬក៏អាំងសូលីនដែលវាវាអត់ត្រូវណាវាអត់ជួយបានអញ្ចឹងតោះតាមដានអូអាំងសូលីនចាំបន្តិច គ <laughs> 200... ាត់មកចាក់ប៉ុណ្ណោះឃើញនេះតតនិយាយចាំគឺថាជំងឺនេះអត់មានដាច់ធានាបានទេត្រូវឲ្យរបាយការណ៍ទៅវិញទៅមកអញ្ចឹងមិនគេឲ្យមានការជួបជាប្រចាំជំងឺទៅនោះឯងហ្នឹងណាដើម្បីតាមដានហើយការជួបជាប្រចាំរបស់គ្រូពេទ្យវាអាចអស់បន្លាយមួយខែម្ដងអីចឹងទៅណាឬក៏យូរចឹងហ្នឹងក៏អាចថាបានឬក៏ឆាប់ចឹងក៏អាចថាបានប៉ុន្តែអ្វីដែលសំខាន់បំផុតគឺអ្នកជំងឺគងត្រូលជំងឺខ្លួនឯង អ្នកគនត្រូលជំងឺខ្លួនឯងអាហ្នឹងបានជាអ្នកចេះហើយបើមិនអញ្ចឹងទេពិបាកពិបាករស់នៅទាំងយ៉ាប់ណាអញ្ចឹងចំណុចទី1ចំណុចទី2រាងកាយរបស់លោកអ្នកมันបានប្រើប្រាស់អាំងស៊ុលីនពីធម្មជាតិឲ្យបានត្រឹមត្រូវឃើញនេះនេះនេះឃើញណារាងកាយហ្នឹងពេលខ្លះមិនមែនពឹងតែអាំងស៊ុលីនពីកੰក្រៅទេអាំងស៊ុលីនកញ្ចាក់ហ្នឹងទេឬក៏ពឹងទៅលើតាអូសតពីកੰក្រៅហ្នឹងទេ វិទ្យាមទីអាំងសូលីនដែលមានស្រាប់នៅក្នុងខ្លួនមនុស្សយើងមានអាំងសូលីនរួចស្រេចហើយនៅជាពិសេសលំពែងនឹងធ្វើការបញ្ចេញអាំងសូលីនលំពែងនឹងណាបាទពេលខ្លះវិទ្យាតងទៅក្នុងលំពែងនឹងវាអត់បញ្ចេញគ្រប់ចំនួនគេណាយើងប្រើថ្នាំកម្រិតមួយដែលវាជួយជួយឲ្យដំណើរការល្អនៃជាតិស្ករហ្នឹងបន្តិចថ្នាំហ្នឹងណាវាប្រើបានត្រឹមតែអាំងសូលីនហ្នឹងឯងចេះខ្ញុំជ្រើសតិច រងងៃយើងនិយាយពីអញ្ចេះងេះស្ដាប់ដើម្បីឆាប់យល់យើងប្រើថ្នាំពេទ្យចុះបាននិយាយថាថ្នាំពេទ្យហ្នឹងប្រើទៅវាចុះស្ករហ្នឹងឬក៏ចាក់អាំងសូលីនទៅវាចុះមូលហេតុដែលប្រើថ្នាំពេទ្យត្រូវឬក៏អាំងសូលីនត្រូវហ្នឹងដោយសារតែរាងកាយនេះវាផលិតអាំងសូលីនហ្នឹងបានគ្រប់គ្រាន់ដែរទេមិនឯគ្រប់គ្រប់ដោយដោយអ្នកឈាទេចឹងនិយាយថាសេចក្តីត្រូវការអាំងសូលីនវាប្រមាណ High, okay okay. so, we we will... okay. so, we 100ឃ so ើញឥឡូវដល់អាំងសូលីនផលិតបាន80%អញ្ចឹងដាក់ធ្នាំទៅឆាប់ចុះឃើញណាហ ó នៅពេលដែលរៀបកាយវាឡើងផលិតអាំងសូលីនវាចាប់ដើមផលិតថយទៅ80%ឥឡូវវាផលិតបាន70%អញ្ចឹងធ្នាំដែលនៅចំនួនហ្នឹងដាក់ឲ្យត្រូវឯងឃើញណាហ ó ដល់ពេលរៀបកាយហ្នឹងវាចាប់ដើមផលិតអាំងសូលីនហ្នឹងថយមកទៀតណានៅបាន50%អញ្ចឹងធ្នាំចំនួនប៉ុណ្ណឹងដាក់ឲ្យត្រូវនេះឃើញណាមានន័យថាត្រូវបកកើតដុះរបស់អូសតណា ឬក៏ត្រូវបកកើតអាំងសូលីនរបស់អាំងសូលីនហ្នឹងអាំងសូលីនចាក់ពីក្រៅហ្នឹងគេណាអញ្ចឹងតោះយើងយើងដឹងអញ្ចឹងពីព្រោះយើងសពថ្ងៃយើងប្រើថ្នាំពេតត្រូវទឹកនោមផ្អែមហ្នឹងបពុពថ្នាំមេតហ្វໍមីនបពុពស្អីស្អីអស់ហ្នឹងយើងប្រើថ្នាំពេតនឹងត្រូវដោយសារអីដោយសារតែការប្រើប្រាស់អាំងសូលីនរបស់រាងកាយពីធម៌វេជ្ជនេះវាមានស្រាប់ហើយវាមានចំនួនល្មមដែលអាចដាក់ថ្នាំហ្នឹងត្រូវតែបើសិនក្នុងករណីដែល លំពេងហ្នឹងឬកោរៀងកាយហ្នឹងផលិតបានកាន់តែតិចទៅតិចទៅនៅអាំងសូលីនសម្រាប់ប្រើប្រាស់ពេលនោះគឺបញ្ហាឆ្នាំដាក់ឲ្យត្រូវហ៎ឃើញទេអាហ្នឹងអាហ្នឹងនឹងជាបញ្ហាចោតអញ្ចឹងហើយបាននៅក្នុងគោលការណ៍ហ្នឹងតទៅយើងយល់ដឹងរឿងនោះច្បាស់ហើយជាពិសេសគឺយើងត្រូវដោះស្រាយធ្វើម៉េចជួយអាកោសកាលំពេងនោះឲ្យខ្លាំងជាពិសេសកោសកាដែលជួយនៅក្នុងអឺការធ្វើលំនឹងជាតិស្ករ មានពពោះគេហៅថាក្រុំកោសិកាក្រុំហ្នឹងគេហៅថា islet of linga hand បាទក្រុំកោសិកាហ្នឹងវាមានកោសិកា3សំខាន់ៗមាន alpha cells ឬក៏ a cell ហ្នឹងសម្រាប់បញ្ចេញអមូនឈ្មោះហៅថា glucagon ហ្នឹងគឺជួយលំនឹងស្ករនៅក្នុងខ្លួនហ្នឹងជួយលំនឹងស្ករកុំឲ្យផលិតច្រើនពេកកុំឲ្យផលិតតិចពេកអូ beta cell វាជួយឲ្យប្រាស្រ័យបានស្ករបានបានច្រើនទៅក្នុងសាច់ដុំអូខេណ៎ អាបេតាសែលជាកោសិកាដែលបរិចេញអាំងសូលីននឹងឯងហ្នឹងហើយអ្នកទទួលខុសត្រូវក្នុងការបរិចេញអាំងសូលីនគឺបេតាសែលហ្នឹងដល់ពេលអាកោសិកាអាល់ហ្វាសែលអាល់ហ្វាសែលឬកោសិកាអេសែលក៏បានយើងសក់កាត់ថាអេសែលឬក៏អាល់ហ្វាសែលអាហ្នឹងវាសម្រាប់ជួយលំនឹងស្ករឃើញទេដើម្បីឲ្យថ្លើមມັນធ្វើការលំនឹងស្ករកុំឲ្យច្រើនពេកកុំឲ្យតិចពេកហ៎ដល់ពេលអាពួកបេតាសែលនេះសម្រាប់នាំស្ករទៅដុតបច្ឆ័យសាច់ដុំ អា beta cell នឹងបញ្ចេញ insulin insulin នឹងគឺជា hormone ដែលសម្រាប់នាំស្ករទៅដល់ប្រឆេះសាច់ដុំបាទហើយមានកោសិកាមួយទៀតគេហៅថា delta cell មាន beta cell និង delta cell ឬក៏ហៅថា D cell អាហ្នឹងគឺជាកោសិកាបញ្ចេញ hormone ឈ្មោះហៅថា somatostatin ប្រភេទគេហៅថាកោសិកាដែលបីជួយឲ្យមានការលូតលាស់ទៅដល់សរីរាង្គផ្សេងៗទៀតអាហ្នឹងមិនទំនាក់ទំនងជាមួយនឹងរឿងស្ករទេទំនាក់ទំនងរឿងផ្សេងទៀតជាជាជា ជាប្រភេទអរម៉ូនសម្រាប់ធួយលូតលោះបាទប៉ុន្តែអអរម៉ូន2សំខាន់គឺ글ូកាកុនហើយនិងអាំងសូលីនអា글ូកាកុនវាជាវាជាអរម៉ូនសម្រាប់ធ្វើយ៉ាងណាឲ្យលំនឹងស្ករហើយដល់ពេលអាអាំងសូលីនវាជាអរម៉ូនសម្រាប់បតិាញស្ករឲ្យទៅប្រើប្រាស់នេះវាចោតតែបតិាញស្ករទៅឲ្យប្រើប្រាស់ហ្នឹងនឹងសំខាន់ណាស់ប៉ុន្តែនេះក៏ចោតទៅលើអាអេសែលល្ងទៅផងដែរបាទនិយាយតែរឿងរាវទាំងអស់វាសិនមានបញ្ហា អឺជ្រុំជ្រែងគ្នាដើម្បីបកកើតជាបញ្ហាមួយទៀតណាមិនមែនដោយសារតែមួយទេណាអញ្ចឹងសរុបរួមរាងកាយយើងអាចផលិតអាំងសូលីនគ្រប់គ្រាន់ហ្នឹងហើយយើងប្រើថ្នាំអីក៏អាចប្រើថ្នាំឡើងត្រូវតើតើយើងជួយអាអាលំពេងហ្នឹងអារាងកាយហ្នឹងដើម្បីផលិតអាំងសូលីនឲ្យគ្រប់ហើយនឹងជួយឲ្យកោសិកាផ្សេងផ្សេងទៀតជាពិសេសកោសិកាដែលត្រូវទៅទួលយកអឺស្ក តាមរយៈការនាំដោយអាំងសូលីនដូចជាកោសកាសេចដុំហ្នឹងឲ្យវាដំណើរការបានត្រឹមត្រូវដែរកុំឲ្យវាខ្លាយទៅជាកោសកាប្រឆាំងនឹងអាំងសូលីនណែឃើញទេវាត្រូវដោះស្រាយឲ្យនឹងបាត់បាត់បានបើយើងមិនដោះស្រាយអាកោសកាសេចដុំហ្នឹងផងណែកោសកាឆ្លើមកោសកាខ្លាញ់យ៉ាងណាដើម្បីកុំឲ្យវាប្រឆាំងទៅនឹងអាំងសូលីនណាពីព្រោះវាភិកច្រើនវាប្រឆាំងនឹងអាំងសូលីន ແລະអាទី1វាបញ្ឆັງអាំងសូលីនទី2យកកខយកខ្វះអាំងសូលីននោមឲ្យវាបញ្ឆັງផងអញ្ចឹងត្រូវទៅបាយវាកើតដល់សាររឿងហ្នឹងឃើញទេអញ្ចឹងតើយើងជួយនិយាយដោយໃຄថាតើយើងជួយលំពេងជួយរាងកាយហ្នឹងឲ្យផលិតអាំងសូលីនក្នុងក្រុបហើយនឹងជួយទៅដល់កោសិកាសៃដុំឲ្យវាដំណើរការទៅប្រកបដូចឃើញទេអានឹងមិនបានហើយបើយើងអត់ប៉និតមើលអានឹងទេហើយចេះឆ្ងល់ស្កលបញ្ចុះស្កលបញ្ចុះបញ្ចុះវាមានរឿងវាមិនអត់រឿងទេណា ឃើញណាអ wayway ស្មានរឿងណាអញ្ចឹងចំណុចទី2ណាយល់យល់ប្រាប់ដែរចំណុចទី3ចំនួនកាបូไฮដ្រាតដែលលោកអ្នកទទួលទានมันសមមូលនៃចំនួនអាំងសូលីនដែលរាងកាយផលិតឬអាំងសូលីនដែលចាក់បញ្ចូលឃើញណាជូនកាលអញ្ចឹងដែរយើងអាចបានតอมចំណីអាហារត្រឹមត្រូវហេយើងអាចបានតอมចំណីអាហារត្រឹមត្រូវ យើងលេងលេងតាមក្លៀនបដោយមិនបានជំងឺទឹកនោមផ្អែមនេះណាអត់បានទេណ៎វាជាជំងឺដែលត្រូវកាយຫມត់ចត់ជាមួយនឹងអាហារបំផុតបាទអត់អត់បានទេមិនចេះតែនឹកឃើញក្លៀនទទួលទៀនតាមចង់ទេតើកើទឹកនោមផ្អែមហើយគឺថាត្រូវຫມត់ចត់ទៅជាជាមនុស្សអូសានោះមកនិយាយដល់គេថាជាមនុស្សអូសាជាមនុស្សចេះដឹង បាទណែតាកើកទឹកនោមផ្អែមហើយអឺគឺគឺទៅឧស្សាហ៍ព្យាយាមឲ្យត្រូវចេះដឹងហើយណែដូចមានពាក្យថាអឺតាកើកទឹកនោមផ្អែមត្រូវទៅខ្លៃជាអ្នកចេះអានឹងអញ្ចឹងណាត្រូវខ្លៃជាអ្នកចេះបាទត្រូវខ្លៃជាអ្នកឧស្សាហ៍អញ្ចឹងអ្នកអត់ចេះអ្នកអ្នកអឺមិនមនុស្សាអ្នកខ្ជិលអានឹងរងគ្រោះរងគ្រោះឯងតាកើកទឹកនោមផ្អែមអញ្ចឹងកុំឲ្យកើតបើមិនយើងខ្ជិល ហើយយើងមិនចង់ចេះអានឹងកុំឲ្យកើតឫសណែតកើតហើយរឿងហ្នឹងណាគឺដៃខាត់ត្រូវទៅឧស្សាហ៍អញ្ចឹងឧស្សាហ៍យ៉ាងម៉េចដូចខ្ញុំនិយាយអញ្ចឹងយល់ដឹងរៀនសូត្រឃើញណាអានឹងមិនបានហើយបើយើងមិនអញ្ចឹងទេទៅអម្រួយទេឥឡូវនិយាយពីរឿងអាហារឃើញណាបើយើងទទួលទានតាមឃ្លៀនមិនបានស្កောវាឡើងកាលណាទទួលទានច្រើនអឺខ្លាំងស្កောវាឡើងហើយតែស្កောឡើងយ៉ាងម៉េចព្រោះអានឹងគេត្រូវការស្កောតិចហើយហើយយើងទទួលទានច្រើនមិនស្កောឡើងឃើញណា ដល់ឡើងទៅអាលំពេងនេះវាចាប់ដើមប្រឹងបញ្ចេញអាំងសូលីនដល់បីទៅតាមស្កហ្នឹងហើយអាលំពេងហ្នឹងក៏គង់ឲ្យឈឺស្រាប់ផងក៏គង់ឲ្យខ្សោយស្រាប់ផងហើយយើងអត់បានទៅជួសជុលទៀតគេហ្នឹងអត់បានទៅជួសជុលលំពេងហ្នឹងទៀតណាអញ្ចឹងលំពេងវាប្រឹងបញ្ចេញប្រឹងទាំងឈឺណាប្រឹងទាំងឈឺដូច្នេះអាលំពេងហ្នឹងកាន់តែខ្សោយយើងយើងគិតមើលយើងឲ្យមនុស្សឈឺទៅធ្វើការវាមិនកាន់តែឈឺតែឈឺគេទៅស្មាក់ហើយឲ្យឈឺទៅធ្វើការវាមិនកាន់តែឈឺ ឃើញឈឺរោដស្លាប់ធ្វើការលេងកើទៅហ្នឹងហើយលំពេចអញ្ចឹងទៅវារូដស្លាប់ដូចតែគ្នាហ្នឹងឯងថ្ងៃក្រោយលេងបច្ចេកអាំងសូលីនហ្មងណាអាហ្នឹងអញ្ចឹងពួកវាត្រូវតាមស្កហ្នឹងវាវាជាធម្មជាតិកាលណាស្កចូលក្នុងរសៃឈាមវាចាប់ដើមរំញោចណារំញោចទៅដាក់កាន់ខួរក្បាលខួរក្បាលបញ្ជាមកអាំងសូលីនដើម្បីបញ្ជូនកោសកានេះចាំបច្ចេកនេះណាតែគេចាក់ឲ្យចេញទឹកចេញទឹកឲ្យកោសកាចេញចេញទឹកអាំងសូលីនហ្នឹងឯងណា បាទហើយវាមិនដឹងថាខ្លួនឈឺម្ឈឺទេយូរទៅដល់អស់ទឹកបញ្ចេញអានឹងឧទាហរណ៍អញ្ចឹងចឹងណាយូរទៅអស់ទឹកទឹកអាំងសូលីននឹងលែងចេញចេញបណ្ដោយអានឹងចូលចូលដល់ដំណាក់កាលដែលទៅចាក់អាំងសូលីនជាប់រហូតដល់អានឹងគេទេបាទអញ្ចឹងចំនួនកាបូไฮដ្រាតចំនួនអាហារដែលយើងទទួលទានជាពិសេសជាតិអង្ករអានឹងគឺត្រូវតែម៉ត់ចត់អត់អត់ចេះតែទទួលទានតាមខ្លួនបានទេអញ្ចឹងស្គាល់មកចុះ ហ so enfin ើយយើងឆ្ងល់ដល់ស្គាល់ខ្ញុំមិនចុះទេស្គាល់ខ្ញុំមិនចុះទេបាទហើយដល់ទទួលទានលែងហៃសតើដល់ដល់ណាដល់ណីហើយចឹងធ្វើម៉េចចុះកើតបាទធ្វើម៉េចចុះចុះមិនរួចទេបើយើងទទួលទានបែបអ៊ីចឹងចឹងនោះណាអានឹងគឺត្រូវតអា53ពេលគឺ3ពេលបងអត់មានម៉ត់ផ្អែមជាប់រហូតគ្រប់តម៉ោងគ្រប់តពលាបានទេជាមួយអ្នកជំនឿទឹកដុំផ្អែមគឺថាប្រយ័តប្រយែងណាប្រយ័តប្រយែងអាច បាទអញ្ចឹងនឹងចង់បញ្យល់ជូនបងប្អូនឲ្យបានជ្រាបថាមូលហេតុដែលមិនចោះស្ករនឹងដោយសកតាមួយនេះដែរណាមានកតាច្រើនអញ្ចឹងអញ្ចឹងយើងត្រូវត្រួតពិនិត្យទី4មិនហាត់ប្រានអសកម្មភាពខាងរាងកាយឃើញទេកើតជំងឺទឹកនោមផ្អែមហើយយើងអត់ហាត់ប្រានអត់ហាត់ប្រានរាងកាយវាធ្វើកឲតបានល្អទេប្រព័ន្ធមេតាបូលីសឹមមេតាបូលីសឹមរបស់រាងកាយនឹងគឺអត់ប្រព័ន្ធសម្យោគ របស់រាងកាយនឹងអត់ប្រកាយទេដូច្នេះការសੰយោគនៅស្ករដើម្បីឲ្យស្ករនឹងចូលទៅដុតប្រឆេះក្នុងក្រិចសិចដុំនោះគឺអត់ប្រកាយទេដូចនេះស្ករมันអាចឆ្លងកាត់ពីសរសៃឈាមទៅកាន់សិចដុំបានទេពីព្រោះប្រព័ន្ធសម្យោគរបស់យើងវាធ្លាក់ហ្នឹងហ្នឹងអញ្ចឹងទៀមទាការហាត់ប្រាណដើម្បីធ្វើឲ្យយ៉ាងណាឲ្យប្រព័ន្ធអាមេតាមេតាបូលីសឹមរបស់រាងកាយហ្នឹងណាវាដើរល្អឡើងវិញដើម្បីជួយគ្នានៅក្នុងការសម្យោគស្ករហ្នឹងឲ្យបានត្រឹមត្រូវ ឃើញទេហើយបើយើងអត់យើងអាចហាត់ប្រានផងឃើញទេអញ្ចឹងទាល់តែយើងអនុវត្តហើយយើងជិះងល់តែស្គាល់មិនចុះទេមិនចុះទេនៅតែមិនចុះទេទៅមិននេះអានឹងចង់និយាយអញ្ចឹងគឺចង់និយាយអញ្ចឹងអញ្ចឹងបែរបានថាយើងត្រូវអនុវត្តគ្រប់គ្រប់ផ្នែកទាំងអស់បាទគ្រប់ផ្នែកទាំងអស់ថ្នាំត្រូវលេបអាំងសូលីនត្រូវចាក់អីយ៉ាងណាអានឹងគឺត្រូវអនុវត្តតាមនឹងបាទទី5បញ្ហា stress អ្នកខੰងរៀងកាយដូចជាមានជំងឺផ្សេងផ្សេងផ្ដាសាយតូចធំជំងឺរលាកចលាក់អានឹងក៏ជាឥទ្ធិពលដល់រៀងកាយដែរកាលណាមានជំងឺផ្សេងផ្សេងកើតឡើងហើយយើងមានជំងឺទឹកនោមផ្អែមនឹងរុញអាស្ក ੋਰ នឹងកាន់តម្លើងទៅទៀតណាដោយសារអីដោយសារតែអឺតកតងទៅនឹងប្រព័ន្ធរៀងកាយរបស់យើងនឹងវាវាធ្លាក់ណាអឺវាបាននិយាយថាវា error ទាំងអស់ error ទាំងអស់ដល់អញ្ចឹងប្រែប្រួលស្ក ੋਰ នឹងឡើងយករបស់ ប <coughs> ាទអញ្ចឹងហើយបានយើងត្រូវដោះស្រាយអាបញ្ហា stress រាងកាយនេះទៀតណា stress រាងកាយក៏ត្រូវដោះស្រាយអា stress ផ្លូវចិត្តក៏ត្រូវដោះស្រាយណែនេះជំងឺ stress រាងកាយហ្នឹងមិនមែនថាយើងមានជំងឺណាយើងមានជំងឺរហូតយើងមិនគ្រប់ប្រផ្នែកទាំងអស់ដល់អញ្ចឹងមិនបានទេអាហ្នឹងគឺប៉ះពាល់ទៅដល់បញ្ហាទាំងនោះដែរបាទទាល់តែដោះស្រាយជំងឺហ្នឹងទៀតណាទី6មាន stress បញ្ហាផ្លូវចិត្តម្ដងឃើញណាអាហ្នឹងក៏អញ្ចឹងដែរណាអា stress បញ្ហាផ្លូវចិត្ត នៅកើតឡើងដោយសកតតាផ្សេងផ្សេងដូចជាមានចំនួនក្នុងគ្រួសារដូចជាមានអឺចំនួនពីការងារឬក៏ការបច្ចែងការ stress កើតឡើងពីសាលាពី homework ពីស្អីស្អីសពបែបយ៉ាងឬក៏ពីក្នុងជីវិតហ្នឹងនិយាយចាំតែក្នុងជីវិតហ្នឹងបាទអាហ្នឹងគឺប៉ះពាល់ហើយព្រោះ stress នេះគឺជាជំងឺមួយដែលជាអតិពុលខ្លាំងយល់មែនតើទៅកាន់ជំងឺទាំងនោះបែមបើសិនបើយើងមានជំងឺទាំងនោះបែមហ្នឹង នឹងធ្វើឲ្យស្ក ੋਰ នឹងមិនងាយចុះទេអញ្ចឹងតោះយើងយល់ណានេះអាបញ្ហាជាងជាងស្អីយល់ហើយយូរកាលរកមុខមិនឃើញឯរកតែមិនដឹងមិនបាន់ស្ក ੋਰ វាមិនចុះឲ្យតាមពិតខ្លួនយើងកើតជំងឺ stress ណាយើងអត់ចេះសម្របសម្រួលអារម្មណ៍នឹងទប់ឲ្យអារម្មណ៍នឹងអានឹងមិនព្រមទឹកនោមប្អែកមិនណារហូតទៅដល់បេះដូងដៅញប់រហូតទៅដល់កៀងបេះដូងរហូតទៅដល់លឺឈាមដាច់ទៅខ្សែឈាមទៀតបើមិនបណ្ដោយឲ្យ stress កើតឡើងនឹងគុំតានិយាយបរឿងស្ក ੋਰ ឡើងនោះឈាមក៏ឡើងបេះដូងក អ <mile> ញ្ច like ឹង <Primitivekur> ប <punaki> ាន <wi> ថាក <itud soundtrack> ើតគួរឯមិនទេអ្នកជំងឺទឹកនោមផ្អែមណាហើយជាពិសេសរឿងរឿងមិនថាទឹកនោមផ្អែមឯងជំងឺទូទៅរបស់ stress ហើយ stress រាងកាយ stress អឺផ្លូវចិត្តនេះគឺថាប៉ះពាល់ខ្លាំងណាស់អញ្ចឹងត្រូវប្រយ័ត្នអានឹងរឿងនឹងផងទី7នៅបញ្ហាក៏ពេញអង់ដូក្រីនណាដូចជាមានជំងឺធាត់ឡើងសង្វាដែលនាំឲ្យប្រឆាំងទៅនឹងអាំងសូលីនបានន័យថា ណេះអាបញ្ហាក្រពេញអង់ដ្រូគ្រីននេះអត់បានណាជួនកាលក្រពេញអង់ដ្រូគ្រីនជាក្រពេញមួយដែលវាបញ្ចេញអរម៉ូនដែរណាបញ្ចេញអរម៉ូនហើយកាលណាក្រពេញអង់ដ្រូគ្រីនដំណើរការមិនល្អទេណាវាធ្វើឲ្យចាប់ដើមមានបញ្ហាផ្សេងៗជាពិសេសបញ្ហាជំងឺមួយគឺហៅថាជំងឺធាត់ឡើងសង្វាខ្លាំងណាមើលមើលក្នុងរូបភាពឃើញទេណាអាហ្នឹងគេហៅ Cushing Syndrome Cushing Syndrome ឃើញទេអាហ្នឹងគឺជាជំងឺដែលតាក់តងទៅនឹង គឺគេហៅថាអកមូនមួយយ៉ាងដែលបេចិនដោយកប៉ិញអង់ដ្រូក្រีนហ្នឹងណាធ្វើការទុបទល់ជាមួយនឹងបញ្ហា stress ចឹងធ្វើឲ្យមនុស្សកើតនឿធាត់ឃើញណាឯហ្នឹងบ่បកស្រាយវែងឆ្ងាយប៉ណ្ណឹងខ្ញុំចង់បញ្យល់ខ្លីចឹងថាបើសិនក្នុងករណីនៅមានបញ្ហាអង់ដ្រូក្រีนនេះវានាំឲ្យកើតមានជំងឺដូចជាជំងឺគេហៅថាធាត់ឡើងសង្វាហ្នឹងក៏ធ្វើឲ្យ ដែលសមត្ថភាពរបស់សាច់ដុំនៃកោសិកានឹងប្រឆាំងទៅនឹងអាំងសូលីនអត់ទទួលយកអាំងសូលីនឃើញទេអញ្ចឹងបានជំងឺទឹកនោមផ្អែមនេះគេហាមមិនឲ្យធាត់ទេហាមមិនឲ្យធាត់ទេបាទធាត់ពេកក៏អត់បានដែរព្រោះវាវាអត់អត់ទទួលយកវាចាប់ដើមដោយថាធម្មតាអាំងសូលីនវានោមស្គော်ទៅដុតបិឆេះក្នុងកោសិកាសាច់ដុំដល់ទៅពេលយើងឡើងមានជំងឺប្រភេទធាត់ឡើងសង្វានឹង អានឹងគឺវាចាប់ផ្ដើមប្រឆាំងទៅនឹងអាំងសូលីនដែរកោសិកាសាច់ដុំវាអត់ទទួលយកឃើញនេះវាអត់ទទួលយកដល់អញ្ចឹងស្ករវាឡើងហ៎ព្រោះវាអត់ទទួលយកអាំងសូលីនអញ្ចឹងឲ្យអាំងសូលីននាំស្ករចេញពីសາຍជាជាតិគីមីកើតអញ្ចឹងវាត្រូវឡើងហ៎ឃើញណាឡើងឡើងអញ្ចឹងស្ករឡើងខ្លាំងហើយហ្នឹងអាចគ្រោះថ្នាក់អាចគ្រោះថ្នាក់អញ្ចឹងអានេះក៏ជាមូលហេតុណាដែលអាចជំរុញឲ្យស្ករឡើងដែរឃើញណាទី8មានបញ្ហាជំងឺរលាកលំពែងឬដកសាច់ក្នុងលំពែងឬក៏មហារីកលំពែងឃើញណា ក ారణ ាមិនជំងឺប្រភេទរលាកលំពែងដុសសាច់ក្នុងលំពែងឬមហារីកលំពែងវិញវាប៉ះពាល់ទៅដល់អាកោសេកាបេតាសែលព្រោះអាកោសេកាបេតាសែលនៅក្នុងក្រុំអៃស្លេតនៃ Island of Langerhans ហ្នឹងនោះគឺគឺវាជាអ្នកទទួលខុសត្រូវក្នុងការបញ្ចេញអាំងសូលីនដល់ពេលឥឡូវហ្នឹងវារលាកទៅហើយហ្នឹងវារលាកទៅហើយវាដបៅទៅហើយហើយឥឡូវហ្នឹងវាដាច់ដុសទៅហើយឥឡូវហ្នឹងវាចូលមហារីកទៅហើយគេនេះតិរអអញ្ចឹងណា អានឹងវាប៉ះពាល់ដល់កោសិកាហ្នឹងហើយហើយតាប៉ះពាល់ដល់កោសិកាហ្នឹងកោសិកាហ្នឹងបញ្ចេញអាំងសូលីនមិនបានឃើញទេអញ្ចឹងតើខ្វះអាំងសូលីនអញ្ចឹងអាចជំងឺរលាកลําពោះនេះក៏ជាផ្នែកមួយនៃការធ្វើឲ្យស្ករឡើងដែរពីព្រោះនៅពេលដែលអាំងសូលីនហ្នឹងវាអត់បានមានចំនួនគ្រប់គ្រាន់ក្នុងការនាំស្ករអញ្ចឹងអាស្ករវាចេះតែឡើងហ្នឹងព្រោះយើងហូបបាយរាល់ថ្ងៃយើងមានតុលាទៀនជាតិស្ករមានជាតិអង្គមានបង្អែមប្លែកឈើអី ឯឯមករងថ្ងៃអាហារជាពិសេសបាយនឹងហ្នឹងឡងព្រោះអាំងសលីនវាអត់គ្រប់មកពីរលំប៉ៃនឹងវាលេបបាត់ហើយហ្នឹងឬក៏ដោះសាច់ឬក៏មហារីកបាត់ហើយហ្នឹងឃើញណាអានេះក៏ជាបញ្ហាដែរឃើញណាអញ្ចឹងបានថាយើងការឡើងការការមានស្ករមិនចុះណាយើងថាទៅមានស្ករមិនចុះដោយសារកតាអីខ្លះកតាច្រើនយ៉ាងអញ្ចឹងបាទកតាច្រើនយ៉ាងអញ្ចឹងតោះយើងពិនិត្យអាហ្នឹងឡើងវិញពិនិត្យអាហ្នឹងបានបានណា អញ្ចឹងហើយបានបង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 ទាំងអស់ណែត្រូវស្វ័យយល់នៃជាពិសេសសង្កត់ធ្ងន់ទៅលើអ្នកកើតក្នុងរបស់បាទអ្នកកើតហ្នឹងគឺជាអ្នកដែលត្រូវស្វ័យយល់នៅពីព្រោះខ្លួនឯងនេះជាអ្នកគ្រប់គ្រងជំងឺហ្នឹងខ្លួនឯងជាអ្នកគ្រប់គ្រងអត់មានអ្នកគ្រប់គ្រងឲ្យយើងបានទេគូប៉ែហ្នឹងគាត់ទៅជួយទេបាទគាត់ទៅជួយទេណែនាំនេះប៉ណ្ណិយើងខ្លួនឯងជាអ្នកចេះដឹង បាទអញ្ចឹង5 8ចំណុចនឹងដែលខ្ញុំលើកណាឥឡូវយើងនិយាយតែរបៀបជាបាល់តើតើជាបាល់របៀបម៉េចដើម្បីឲ្យស្ក ੋਰ វាចុះបាទការជាបាល់គឺត្រូវព្រួតផលិតចំណុចទាំង8ហ្នឹងឡើងវិញបាទចំណុចទាំង8ណាស់1 2 3 4 5 6 7 8ហ្នឹងមើលឡើងវិញក្នុងអោះហើយមើលតើមួយណាដែលជាជាបញ្ហាព្រោះពេលខ្លះយើងមិនអាចជាបាល់ដោយមួយមុខមួយចំណុចមួយចំណុចបានទេ ធ្វើព្យាបាលទៅរួមទាំងអស់រួមទាំងអស់ណាជួនកាលបើសិនជាអត់ព្យាបាលរួមចឹងទេយើងគិតតែមកចំណុចប៉ណ្ណិយើងមានបញ្ហាផ្សេងទៀតបកឲ្យឡើងដែរហ្នឹងយើងអត់បានគ្រប់គ្រងដល់ហ្នឹងផងដូច្នេះបញ្ហា stress រាងកាយបញ្ហា stress ផ្លូវចិត្តអីជាដើមលាក់ឃើញណាអ ó ដូចជារលាកលំពេងអីជាដើមលាក់ឃើញណាដូចបានមិញហ្នឹងលើកទី8ចំណុចទី8ហ្នឹងអាសាច់ដុសក្នុងលំពេងមហារីកលំពេងអីប៉ណ្ណិអាសាច់ដុសក្នុងលំពេងមហារីកលំពេងអាហ្នឹងកម្រអ វាមិនស្អូវជិមមានជំងឺនឹងកើតដែរច្រើនដែរច្រើនគឺរលាករលាកលំពេងអានឹងសម្បូរកើតឃើញណាហើយនឹងជំងឺផ្សេងផ្សេងទៀតណាអញ្ចឹងត្រូវត្រូវសង្កេតពីនិតណាឲ្យមត់ចត់ឡើងវិញជាមួយនឹង8ចំណុចហ្នឹងណាសំខាន់គឺ8ចំណុចហ្នឹងប៉ុន្តែអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់ខ្លាំងគឺជំងឺទឹកនោមផ្អែមដែលមិនចុះនេះភាកច្រើនគឺខ្វះអាំងសូលីនភាកច្រើនគឺខ្វះអាំងសូលីនហ្នឹងបងអាំងសូលីនហ្នឹងអត់គ្រប់ណា អ ó we អាចទោះពីឆ្នាំដែរពេលខ្លះឆ្នាំជួងកាលជាឆ្នាំប្រភេទដូចខ្ញុំនិយាយអញ្ចឹងថាការព្យាបាលទឹកដុំប្អែមនេះគេដាច់ខាត់ទៅប្រើឆ្នាំហើយហើយឆ្នាំហ្នឹងក៏ត្រូវដូរទៅតាមសភាពនៅតាមសភាពនៃបញ្ហានឹងដែរបើដាក់ឆ្នាំនេះមិនចុះប្រភេទនេះមិនចុះប្រើឆ្នាំនោះឆ្នាំនោះប្រភេទមិនចុះប្រើឆ្នាំនោះទៀតហើយបើអញ្ចឹងនេះឆ្នាំ2 3មុខផ្គុំគ្នាបើមិនក្នុងករណីដែលវាអត់ចកសោះនោះឃើញទេ អញ្ចឹងเตรียมទៀកការប្រោរប្រាស់ធ្នំនឹងឲ្យម៉ត់ចត់ហើយเตรียมទៀកសំខាន់ជាងគេគឺធ្វើយ៉ាងណាឲ្យមុខងារបស់លំពេងនឹងដើរផងបើសិនអានិយាយបរឿងព្យាបាលនឹងបើយើងនិយាយព្យាបាលឲ្យចំហ្មងគឺបដោតទៅលើមុខងារបស់លំពេងណាអាធ្នំយើងប្រោរប្រាស់នឹងគឺប្រោរហើយប៉ុន្តែបើយើងអត់បានបដោតទៅលើមុខងារំពេងមិនងាយទេមិនងាយទេបើធ្នំនឹងនៅប្រែប្រុសតតទៀតណាអញ្ចឹងហើយបាននៅក្នុងគោលការណ៍ ផ្ដោតទៅលើជួយមុខងារលំពេញនោះឲ្យខ្លាំងបំផុតជាងអ្វីៗទាំងអស់ដែលគឺថាកោសិការបស់លំពេញនៅឈ្មោះថា beta cell alpha cell ជាកោសិកាសំខាន់ណាស់ alpha cell នឹងវាជួយបញ្ចេញនៅពពោះអឺគេហៅថា a cell នឹងនៅពោះអមូនឈ្មោះហៅថា glucagon ណ៎អាអមូន glucagon នឹងវាជួយលំនឹងជាតិស្ករហើយនៅពេលដែលវាបញ្ចេញបានតិចវាលំនឹងយ៉ាងម៉េចកើតឃើញអានឹងមួយទៅ beta cell ណ well. yeah. ា beta cell គឺជ no ាកោសិកាន so ៅក្នុងការនំអាំងសូលីននៅបញ្ចេញអាំងសូលីននំស្ករទៅដុតបិជាធស័យដុំហើយបើសិនអាំងសូលីនមិនអត់គ្រប់ក៏វានំអត់អស់ដែរស្ករហ្នឹងឃើញណាអញ្ចឹងអ្វីសំខាន់បំផុតដែលខ្ញុំចង់ឲ្យបងបងប្អូនផ្ដោតខ្លាំងជាងគេបំផុតប៉ុន្តែមិនមែនថាផ្ដោតតែនឹងអ្វីផ្សេងអត់ធ្វើទេណាធ្វើទាំងអស់ប៉ុន្តែខ្ញុំចង់និយាយថាផ្ដោតខ្លាំងក្នុងការជួយហ្នឹងគឺកោសិកា ពីមុខសំខាន់ជាងគេរបស់លំពេងហ្នឹងគឺអាល់ហ្វាសែលហើយនិងបេតាសែលណាហើយកោសិកាផ្សេងៗក៏យើងត្រូវត្រូវផ្ដោតជួយដែរណាត្រូវផ្ដោតជួយដែរមិនមែនផ្ដោតតែពីរហ្នឹងទេប៉ុន្តែអាហ្នឹងខ្លាំងជាងគេយល់ទេហើយសួរថាចុះអាការដោះស្រាយបដោតជួយនៅក្នុងការកោសិកាទាំងហ្នឹងតើត្រូវដោះស្រាយពីម៉េចយើងដឹងហើយថាកោសិកាកោសិកាវាមានជីវិតមិនមែនអត់ជីវិតវាមានជីវិតអញ្ចឹងវាត្រូវការអីវាត្រូវការសារវិជាតិបំពេញហ្នឹងឯង អ៊ីចឹងតើយើងបដលសារធាតុបំព័ន្ធឲ្យគ្រប់បាទឲ្យគ្រប់គ្រាន់ណាឃើញឯកោសកាយើងមើលមានដេលតាសែលមានអាល់ហ្វាសែលមានបេតាសែលអាបេតាសែលហើយនិងអាល់ហ្វាសែលជាកោសកាដែលសំខាន់ជាងគេហើយនៅក្នុងទួលលំពេងទាំងមូលគឺកោសកាអឺបេតាសែលហើយនិងអាល់ហ្វាសែលអានេះជាកោសកាដែលគ្រប់នៅដប់ខ្លាំងជាងគេនៅក្នុងលំពេងច្រើនជាងគេនៅក្នុងលំពេងណាដេលតាសែលហ្នឹងមិនសូវច្រើនទេ មិនត្រូវចរើនទេអញ្ចឹងកោសិកាពីមុខនឹងទទួលខុសត្រូវក្នុងការរៀបចាត់ចែងឲ្យនុំឲ្យឲ្យលំនឹងជាតិស្ករឲ្យនំស្ករទៅដុតបច្ចេកសេចដំណំដើម្បីប្រកើនធមពុលគេណាអាកោសិកាពីមុខនឹងជាកោសិកាដែលទទួលថខខុសត្រូវខ្លាំងជាងគេបំផុតនៅក្នុងនៅក្នុងលំពែងនៃសារៃរាងរបស់រាងកាយដូច្នេះដើម្បីឲ្យជំងឺនេះក៏ដូចជាដើម្បីឲ្យអាំងសូលីននឹងគឺថាមានគ្រប់គ្រាន់ ណ៎ហើយនឹងក៏ដូចជាអកម៉ូន글ូកាកុននឹងមានគ្រួសគ្រាន់តល់តាយើងជួយចិញ្ចឹមព្រោះអានឹងទៀមទាការចិញ្ចឹមឃើញទេព្រោះអានឹងវាជីវិតតាកោសកាអស់គឺមានជីវិតតាហើយបើយើងអត់ចិញ្ចឹមយើងទៅធ្វើមិនបានហើយយើងទៅធ្វើអីកើតបើយើងអត់ចិញ្ចឹមមានតែចិញ្ចឹមទេឃើញទេអញ្ចឹងគឺចិញ្ចឹមនឹងប្រើអីប្រើផលិតផលអាហារបំពេញហ្នឹងឯងណ៎អញ្ចឹងនេះផលិតផលដែលគួរប្រើអាដោយ ஸ்ப ីរូលីណាម៉ាកាអានេះចាំបាច់បំផុតបាទ ចាំបាច់ណាអ្នកជំងឺអឺទឹកនោមផ្អែមហ្នឹងចាំបាច់បំផុតដែលត្រូវប្រើខ្លាំងបើអត់ប្រើទេអត់បានទេណាអត់បានទេអាហ្នឹងវាកាន់តែរងគ្រោះទៅរងគ្រោះទៅហើយព្រោះអាកោស িকা ទាំងពីរអឺទាំងទាំងអស់ហ្នឹងនឹងនិយាយលំបែងទាំងមូលនឹងចាប់ដងខ្សោយទៅខ្សោយទៅហើយដល់ខ្សោយទៅខ្សោយទៅវាកាន់តែបេចិញអាំងសូលីនតិចទៅតិចទៅព្រោះយើងអត់បានជួយផងហ្នឹងរອບខែរອບឆ្នាំហើយយើងលេបតែឆ្នាំអញ្ចឹងអាឆ្នាំត្រូវលេប លេបគ <him> ឺលេបដាក់ខាត់ហើយអត់ចោលទេណាប៉ុន្តែអ្វីដែលយើងត្រូវចាំគឺត្រូវចាំ okinh យើងត្រូវប្រើនេះ spirulina makka ហ្នឹងប្រើឲ្យខ្លាំងបំផុតណាទឹក chlorophyll ចាំបាច់ត្រូវប្រើ okinh ចាំបាច់ត្រូវប្រើបំផុតតាំងពីណែណែ eastern sea ក៏ដូចជាទឹកបោះគោដំងអីជាដើមឡាក់អាហ្នឹងត្រូវប្រើហ่ะ okinh បាទអញ្ចឹងហើយបងប្អូនៗទាំងអអស់ត្រូវយល់ឲ្យបានស៊ីចម្រៅណាប៉ុន្តែសួរថាគេកាកផ្សេងទៀតត្រូវធ្វើទេធ្វើណាមិនអត់ធ្វើទេណា តាំងពីហាត់ប្រានតាំងពីប្រើថ្នាំនឹងឲ្យមត់ចត់ហើយថ្នាំនឹងក៏ត្រូវពិនិត្យបន្តបន្ទាប់តើស្ក ੋਰ នឹងវាចុះទាន់ចិត្តដែរទេយើងមើលអាហ្នឹងមិនមិនខ្ញុំដែលមើលស្ក ੋਰ ផងឬក៏លេង3ខែមើលម្ដងហ្នឹងហើយ3ខែមើលម្ដងមិនគេមើលសឹងតែរាល់ថ្ងៃណែយ៉ាងយូរផុត3ថ្ងៃមើលម្ដង3 4ថ្ងៃមើលម្ដងត្រូវមានជួសនៅផ្ទះបាទឧបករណ៍សម្រាប់ជួសទាំងនោះប៉ែមត្រូវមាន ដើម្បីអីដើម្បីគ្រប់គ្រងឲ្យជាប់ហើយការខុសឆ្គងតាណាដែលយើងអាចបានអនុវត្តឃើញណាអញ្ចឹងត្រូវត្រូវអនុវត្តអាហ្នឹងឡើងវិញតាមគោលការណ៍8ចំណុចហ្នឹងមិញនិយាយបាទណែតាំងពីការប្រើធនត្រូវមើលធនហ្នឹងឡើងវិញធនហ្នឹងយ៉ាងម៉េចបានវាអត់ចោះណាត្រូវដូយ៉ាងណាយ៉ាងណាហ្នឹងគឺត្រូវទួលផលិតអញ្ចឹងហ៎ឬក៏ចាក់អង្សឌិនចំនួនដុសវិតិកពេកអញ្ចឹងត្រូវកើដុសរបៀបម៉េចស្គរប្រមាណឃើញណា ແລະម៉ែវិញយើងចាក់ឲ្យយើងអត់មើលស្គរឲ្យមើលបើថាបើចុះអឺលឿនខាងពេកយើងបន្ថយមកវិញចំនួនដុសចាក់ហ្នឹងគេណាធ្នំក៏អញ្ចឹងដែរបើបើចុះពេកក៏យើងត្រូវបន្ថយមកវិញដែរគេណាតែបើខ្វះវាតម្លើងហ្នឹងយើងអញ្ចឹងដល់សេរីស្រង់រហូតតែមិនលេងដែលមើលសោះហ្អកាជួយលំពេងទៅលើកោសកាទាំងប្រមាណមិញហ្នឹងគឺត្រូវតែជួយឲ្យដាច់ខាត់ណែអាចជួយកោសកាហ្នឹងមនុស្សមិនសូវបានបានធ្វើហ្នឹងគួរថ្នាក់អា ជាពិសេសអ្នកទឹកនោមផ្អែមគ្រូថ្នាក់បើអត់ជួយកោសិកាទាំងអស់នឹងកោសិកាថ្ងៃហ្នឹងថ្ងៃក្រោយនឹងកោសិកានឹងងាប់ទាំងអស់ណាហើយកោសិកានឹងគឺលែងធ្វើការទាំងអស់ការណាលែងធ្វើការគ្មានអាំងស៊ុលីនហើយតើគ្មានអាំងស៊ុលីនប្រៅប្រាស់ខាងក្នុងខ្លួនហើយអឺថ្នាំមិនបាច់និយាយលេបលែងត្រូវហើយហល់ថ្ងៃលេបលេបថ្នាំត្រូវខ្លាំងដោយសារវាមានអាំងស៊ុលីនខ្លះទេលុយតើអត់មានអាំងស៊ុលីនថ្នាំលេបមិនត្រូវចាក់អាំងស៊ុលីនមកជីវិតហើយចាក់មកជីវិតមានស្រួលទេណាចាក់ហើយរហូតយូរទៅគ្មានសាច់ចាក់ អ ó គ្រុបក្រងរបបអាហារនឹងផងអាហារត្រូវម៉ត់ចត់ឃើញណាអានឹងអញ្ចឹងហ្មែនចេះតែព្យាបាលខ្ជិលទេណាអូអានេះបានទេជំងឺទាំងនោះប្អូនឯងនេះគឺត្រូវអាសាណាហ ó តាំងពីហាត់ប្រានដាច់ខាតហ្មែនមកដេកអូបគ្នាអញ្ចឹងទេមកអឺមួយថ្ងៃមួយថ្ងៃហាត់ប្រានម៉េចញើសជោកណាអានឹងមិនទៅរួចហើយមកដេកដាក់ក្បាលពូដោ ណ៎អត់ហាត់ប្រានវិកកើតណ៎ហ្នឹងគ្រូថាហើយអឺតេកតងទៅនឹងអារឿងបញ្ហាជំងឺផ្សេងផ្សេងហ្នឹងក៏ត្រូវព្យាបាលឲ្យជាបើមានអឺជំងឺ stress ហ្នឹងក៏ចឹងដែរណាអឺអាតេកតងជំងឺកើតដូចជាពែប៉ុនតើនឹងក្ពិញអង់ដ្រូគ្រីនហ្នឹងក៏ត្រូវព្យាបាលអាហ្នឹងឲ្យជាទៀតគេណាហើយបញ្ហារលាកលំពេងអីយ៉ាងណាអាហ្នឹងក៏ត្រូវព្យាបាលអាហ្នឹងឲ្យជាទៀតគេណា អញ្ចឹងទាំងអស់ហ្នឹងគឺជាកលការដែលត្រូវដោះស្រាយណាបងបងប្អូនៗដែលមានបញ្ហាស្ក ੋਰ មិនចុះហ្នឹងប៉ិនិតមើលទី1ទី3ទី4រហូតដល់ទី8ហ្នឹងឲ្យអនុវត្តកែប្រែឲ្យទៅជារឿងវិជ្ជាមានឡើងវិញអាហ្នឹងបើចង់ចុះស្ក ੋਰ ហើយបើចង់បើចង់មានសុខភាពបានយូរត្រូវអនុវត្តហ្នឹងទោះបីស្ក ੋਰ នឹងវាចុះហើយក៏ត្រូវអនុវត្តទៀតដែរមិនមែនស្ក ੋਰ ចុះហើយឈប់អនុវត្តមែនទេអនុវត្តរហូតជំងឺនេះដូចខ្ញុំនិយាយអញ្ចឹងថាជាជំងឺដែលត្រូវការឧស្សាហ៍ព្យាយាម បាទត្រូវការចំណេះដឹងត្រូវការឧស្សាហកម្មបើអត់មានភាពឧស្សាហកម្មនឹងអត់មានចំណេះដឹងជំងឺនេះយ៉ាប់យើងហើយយ៉ាប់យើងហើយរសបានយូរទេណាបាទអញ្ចឹងធិបាតលើកប្រធានបាត់ប៉ុណ្ណឹងឲ្យបងៗបូនៗទាំងអស់វាបានយល់ហើយគឺថាអ ੰਜ ើញអដវ័តណាក្រុមហ៊ុន ABC យើងជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយជំងឺហ្នឹងហើយជាពិសេសមានផលិតផលណាគ្រប់គ្រាន់នៅក្នុងការដោះស្រាយ បាទហើយសូមជួយចែកចៃព ුවන් មែនតតគ្នាផងពួរអ្នកខ្លះគាត់អត់យល់ទេណាបាទអញ្ចឹងសូមអរគុណសូមជំរាបលាជួបគ្នានៅព្រឹត្តិការណ៍បត់ក្រោយក្រោយទៀតបាទសូមគ្រប់លាបាទ